បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាអំពីមេរៀនទី5បាទមេរៀនទី5របស់យើងនៅលើ Windows Server គឺនិយាយអំពី DHCP Server និង DHCP Client បាទហើយ based ទៅលើ Windows Server 2012 R2 បាទអញ្ចឹងយើងនឹងមើលថាតើ DHCP ហ្នឹងគឺជាអ្វីបាទហើយ DHCP ហ្នឹងមកពីពាក្យអី DHCP មកពីពាក្យ Dynamic Host Configuration Protocol បាទអញ្ចឹងនេះជាពាក្យពេញរបស់ DHCP តើ DHCP បង្កើតឡើងដោយអ្នកណាបាទបង្កើតឡើងដោយ group របស់ IETF Internet Engineering Task Force គឺជាក្រុមមួយដែលគេបង្កើត protocol ច្រើនសម្រាប់ប្រព័ន្ធ network របស់យើងបាទហើយមួយទៀត DHCP ត្រូវបានប្រើប្រាស់ផតចំនួន2 67ត្រូវបានប្រើប្រាស់នៅលើ server និងផតលេខ68ត្រូវបានប្រើប្រាស់នៅលើ computer client បាទធម្មតានៅក្នុង DHCP វាមាន DHCP server និង DHCP client បាទ DHCP server និង DHCP clientធម្មតា client វាតែងតែ request ទៅកាន់ server ហើយនៅ service អ្វីមួយបាទអញ្ចឹងនៅក្នុងនេះក៏យើងឃើញថា DHCP គឺជាអ្នកផ្ដល់ service មួយទៅឲ្យ client តើ DHCP នឹងផ្ដល់ service អីទៅឲ្យ client ហ្នឹងផ្ដល់ service អីទៅឲ្យ client បាទឥឡូវយើងមើលទាំងអស់គ្នាDHCP motivation គឺនិយាយអំពីជា DHCP ជា service មួយដែលវាធ្វើការ automatically network configuration for client បានទេវាផ្ដល់ IP automatic ទៅឲ្យ client client អត់បាច់ខ្វល់ថាតើខ្ញុំថ្ងៃនេះខ្ញុំត្រូវការ assign IP លេខប្រមាណខ្ញុំត្រូវការ assign IP លេខប្រមាណហើយស្អែកខ្ញុំត្រូវការ assign IP លេខប្រមាណ client មិនចាំបាច់ខ្វល់ទេ client ត្រូវបាន assign ដោយ DHCP server ហ្នឹង automaticនៅលើ network configuration របស់ client បាទរបស់ client no administrator intervention មិនចាំបាច់មានអ្នក admin មក assign IP ឲ្យ client ទេបាទមិនចាំបាច់មានទេអញ្ចឹងDHCP server ឬក៏ DHCP ហ្នឹងត្រូវបានប្រើប្រាស់ចំនួន2 protocol ប្រសិនបើយើងប្រើប្រាស់ IP version 4គឺ DHCP គេយើងហៅថា DHCP version 4គឺវាប្រើប្រាស់ IP version 4នឹងដែលមាន32 bits បាទតែប្រសិនបើ network របស់យើងប្រើប្រាស់ IP version 6 version 6អញ្ចឹង DHCP ក៏វាប្រើប្រាស់ version 6ទៅតាមនឹងដែរបាទអូខេអញ្ចឹងនេះគឺជា behavior របស់ DHCP ណា DHCP motivation នឹងបាទDHCP objective បាទ DHCP objective គេបង្កើត DHCP ឡើងគឺដើម្បីផ្ដល់ IP address ទៅឲ្យ client ជាលក្ខណៈ temporary ជាលក្ខណៈ permanently បាទឬក៏មាន reservation ជាដើមបាទDHCP objective គេប្រើប្រាស់ដើម្បីផ្ដល់ IP ទៅឲ្យ client មានលក្ខណៈ3សន្តានដូចតែខ្ញុំបានរៀបរាប់បាញ់មិញបាទបន្តមកទៀតបាទ DHCP characteristic វាមានជាលក្ខណៈ centralized IP address administration ធម្មតាយើងបើសិនជាយើងនិយាយពី DHCP វាច្បាស់ជាមាន server ឯងតាមពិតទៅ router ក៏វាមាន DHCP server នៅក្នុងនឹងដែរចំពោះ router មិនមែនមានន័យថាតើតើយើងប្រើ Windows server ឬក៏ Linux server ទៅអាចផ្ដល់ IP address ទៅឲ្យ client បាននោះទេសូម្បីតែ router Wi-Fi ដែលយើងប្រើប្រាស់រាល់ថ្ងៃនេះក៏មាន DHCP server នឹងដែរបាទក៏មាន DHCP server នឹងដែរអញ្ចឹងវាជា centralized device មួយដែលមាន service នៅក្នុងហ្នឹងគឺ DHCP service នៅក្នុងហ្នឹងបាទដែលវាផ្ដល់ IP address ទៅឲ្យ client បាទហ្នឹងជា DHCP server បាទនៅពេលដែលវា boot up ស្អីគេ boot TP boot P ហ្នឹងគឺ boot
booting protocol កណ្ណាយើងបើកម៉ាស៊ីន server មកណាយើងបើកម៉ាស៊ីន server មកវារងចាំ request ពី client ណាដល់ពេល client វិញនៅពេលដែល client បើកមកវាធ្វើការ request ទៅកាន់ server ហើយ request អំពី IP address ហើយ DHCP server រងចាំផ្ដល់ IP address ទៅឲ្យ client បាទនេះគឺជា DHCP server ហើយ DHCP server ហ្នឹងអាច support multi servers បានន័យថា DHCP server 1 DHCP server 2 DHCP server 3គឺយើងអាចដំឡើង DHCP server បានច្រើនហេតុអីបានជាចាំបាច់ត្រូវការដំឡើងច្រើនក្នុងគោលបំណងបើសិនបើ DHCP server 1វា fail down DHCP server 2វា take over ណា we take over វាធ្វើការជំនួសវិញបាទវាធ្វើការជំនួសវិញ allow static assignment DHCP server ក៏អាច assign ជាលក្ខណៈ auto static ទៅឲ្យclient ណាមួយ device ណាមួយដែលយើងហៅថា fix IP address នោះมันចាំបាច់ថា randomly សម្រាប់ IP គ្រប់ client ទាំងអស់នោះទេ client មួយចំនួនក៏ត្រូវការ static IP ដែរអញ្ចឹង DHCP server ក៏អាច assign IP static ទៅឲ្យ client បានដែរបាទក៏អាច assign បានដែរបន្តមកទៀតបាទ DHCP វាមាន database របស់វាបាទវាមាន database របស់វាវា store នៅ information អំពីការកំណត់ថាតើផ្ដល់ IP address ទៅឲ្យ client នឹងមានរយៈពេលប្រមាណបាទ manually ឬក៏automatically បាទឲ្យមានប្រមាណ block ណាហើយវាអាច release មកវិញបានដែរទេនៅពេលដែល client ចង់ releaseតើ server នឹងទទួលយក IP នឹងវិញដែរទេបាទអូខេនឹងរយៈពេលនៃការ list time បាទស្អីគេទៅ list time តើកណ្ណានិយាយពី DHCP server វាមាន DHCP list list time នឹងគឺសំដៅទៅលើរយៈពេលនៃការផ្ដល់ IP address មួយទៅឲ្យ client បាទនៅពេលដែល DHCP serverបោះ IP បើយើងនិយាយភាសាបោះ IP ទៅឲ្យ client នោះតើ client នឹងទទួល IP ពី server នឹងមកយកមកប្រើប្រាស់បានរយៈពេលប្រមាណនាទីប្រមាណម៉ោងប្រមាណថ្ងៃអាស្រ័យទៅលើការកំណត់នៅក្នុង DHCP server បាទអញ្ចឹងនៅពេលដែលអនុវត្តយើងនឹងអនុវត្តជាមួយគ្នាថាតើ DHCP server នឹងយើងកំណត់ list time របស់វាយ៉ាងដូចម្ដេចបាទគឺផ្ដល់ទៅឲ្យ client ហ្នឹងនៅ IP address 1ហ្នឹងប្រមាណនាទីប៉ះសិនបើយើងមិនបានកត់សម្គាល់កន្លែងហ្នឹងទេសម្រាប់ហាងកាហ្វេមួយដែលគេផ្ដល់ Wi-Fi password ទៅឲ្យយើងហើយយើង Wi-Fi password Wi-Fi ទៅនោះយើងបាន IP 1ពី router ហ្នឹងជួបបើសិនជា router នឹង assign IP ទៅឲ្យ client មួយដោយ list time របស់វាមានរយៈពេល8ម៉ោងជាឧទាហរណ៍បើសិនបើ list time មានរយៈពេល8ម៉ោងសម្រាប់ client មួយជួបមួយថ្ងៃនឹងមានប្រមាណ client ឧទាហរណ៍ថា500 client មកចេញចូលចេញចូលចេញចូលខាងកាហ្វេនឹងច្បាស់ជាមិនមានមនុស្សណាអង្គុយមួយថ្ងៃវល់ល្ងាចទេបាទគឺចាញ់ចូលចាញ់ចូលយ៉ាងច្រើនគាត់អង្គុយ1ម៉ោង2ម៉ោងគាត់ទៅវិញតែបើសិនជាយើងដាក់ list time រហូតទៅដល់8ម៉ោងអញ្ចឹង IP 1ហ្នឹងត្រូវបានប្រើប្រាស់បើទៅឲ្យ client ទី1រយៈពេល8ម៉ោងចុះបើ client 1ហ្នឹងគាត់អង្គុយបានត្រឹមតែ1ម៉ោងគាត់ទៅវិញហើយអញ្ចឹង IP មួយលេខហ្នឹងក៏ត្រូវ keep busy ដែរមិន free ទេមិននៅ free ទេអញ្ចឹងអ្នកផ្សេងទៀតមកទៀតបាន8ម៉ោងទៀតមកលេខទៀត8ម៉ោងទៀតជួបប៉ះសិនបើយើង assign IP network របស់យើងនៅក្នុងហាងកាហ្វេហ្នឹង class C ហ្នឹង IP class C បន្ទាប់ពីយើងកាត់ទៅឲ្យ device មួយថា router អស់មួយណាអាច camera សុវត្ថិភាពមួយទៀតអាចឧបករណ៍អីមួយផ្សេងទៀតអាចថា5 IP ទៅចុះអញ្ចឹងនៅសល់250IP ទៅទៀតនោះនៅសល់250 IP អញ្ចឹងបានតែ250នាក់ឯងក្នុងមួយថ្ងៃ
ក្នុងមួយថ្ងៃទទួលអតិថិជនមកហ្នឹងឲ្យគាត់ភ្ជាប់ Wi-Fi បាន 12-50 នាទីពីព្រោះ list time របស់យើងបានរហូតយើងសិតរហូតដល់ 8 ម៉ោងណោះតោះតែ 8 ម៉ោងក្រោយមកបាន IP ហ្នឹងវា free ពីព្រោះអតិថិជនគាត់អង្គុយនៅត្រឹមតែ 1 ម៉ោងទេបាទអង្គុយនៅហ្នឹងតែ 1 ម៉ោងទេ ខ្ញុំ នឹង ពន្យល់ បន្ត ទៀត ហេតុ អី បាន ជា អតិថិជន នឹង អង្គុយ នៅ 1 ម៉ោង ហើយ ចាញ់ ទៅ វិញ ស្រាប់ តែ IP នឹង វា នៅ keep busy ដដែល បាទ ខ្ញុំ នឹង ពន្យល់ បន្ត ទៀត នៅ slide បន្តបន្ទាប់ ទៀត បាទ ការ ផ្ដល់ IP address ទៅ ឲ្យ client មាន 3 ប្រភេទ បាទ ការ ផ្ដល់ IP address ទៅ ឲ្យ client មាន 3 ប្រភេទ ប្រភេទ ទី 1 គឺ manual list ទី 2 automatic list ទី 3 dynamic list យើងនឹងមើលឃើញទៅពី automatic list និង dynamic list វាមានលក្ខណៈស្រដៀងគ្នាព្រោះវា automatic ដដែលហ្នឹងណាស្វ័យប្រវត្តិដដែលហ្នឹងបាទប៉ុន្តែវានៅតែមានភាពខុសគ្នាអញ្ចឹងណាវានៅតែមានភាពខុសគ្នាអញ្ចឹងយើងមើលអំពីនិយមន័យរបស់វាថាតើ manual list នឹងមានន័យថាម៉េច មានន័យថា administrator មួយនឹងដើរទៅអាសាញ IP ឲ្យ 1111 អញ្ចឹង ស្មើនឹង IP address ផ្ដល់ឲ្យដូចគ្នា បាទ ផ្ដល់ឲ្យដូចគ្នា ណា network manager ឬក៏ administrator ដើរទៅអាសាញ IP ឲ្យ computer 1111 តែម្ដង បាទ ហ្នឹង manual list គឺ permanent នៅទីហ្នឹងហើយ តោះតែយើងទៅដូរ IP ផ្សេងទៀតហ្នឹងបានវាដូរ អញ្ចឹងណា បាទ ចំណែកទី 2 automatic list DHCP server permanently assign IP មួយណាជា specific មួយណាជា static មួយណាទៅឲ្យ client មួយណាបាទបាននេះថា client មួយណាដែលត្រូវបានផ្ដល់ឲ្យដោយ DHCP server នៅ automatic list មានន័យថា client មួយនោះត្រូវបាន IP នឹងគ្រប់ពេលវេលាឥឡូវឧទាហរណ៍ថា computer ខ្ញុំ computer ខ្ញុំ ខ្ញុំដើរចូលក្នុងហាងកាហ្វេមួយស្រាប់តែម្ចាស់ហាងកាហ្វេគាត់សិតឲ្យគាត់សិត DHCP server ថា computer ខ្ញុំឲ្យតែខ្ញុំមកខ្ញុំមាន IP 192.168.1.55 អញ្ចឹងឲ្យតែខ្ញុំមកខ្ញុំបានលេខ 55 នឹងរហូត ទោះខ្ញុំអត់មក 55 ក៏មិនត្រូវបានឲ្យទៅអ្នកណាដែរគឺ 55 នឹងទុកឲ្យតែខ្ញុំតែម្នាក់គត់ គឺស្មើនឹង reservation ទុកឲ្យខ្ញុំនេះអាហ្នឹងគេហៅថា IP address reservation បាទ IP address reservation នេះប្រៀបដូចជាយើង booking hotel ថាបន្ទប់ហ្នឹងថ្ងៃនេះថ្ងៃនេះពីថ្ងៃនេះដល់ថ្ងៃនេះបន្ទប់ហ្នឹងខ្ញុំកក់ទុកហើយខ្ញុំទៅស្នាក់នៅពីថ្ងៃនេះដល់ថ្ងៃនេះស្មើនឹងអញ្ចឹងបន្ទប់ហ្នឹងពីថ្ងៃហ្នឹងដល់ថ្ងៃហ្នឹងគេអត់ឲ្យទៅអ្នកណាទាំងអស់គេទុកឲ្យតែយើងទេអាហ្នឹងគឺពាក់ព័ន្ធជាមួយនឹង automatic list បាទបាននេះថាយើងត្រូវបាន assign IP ដោយ DHCP server ជាលក្ខណៈ static បាទអានេះយើងធ្វើម៉េចឲ្យចាញ់ជា static បានគឺត្រូវការប្រើប្រាស់ជា MAC address នៅពេលដែល computer ខ្ញុំចូលមកដល់ network មួយហ្នឹងអញ្ចឹងវាចាប់យក MAC address ថាអូ MAC address មួយនេះមាន DHCP reservation ហើយអញ្ចឹង reservation ហ្នឹងត្រូវបាន assign ចូល IP មួយណា 192.168.1.55 អូ 55 ហ្នឹងត្រូវបានផ្ដល់ទៅឲ្យ computer មួយហ្នឹង អញ្ចឹងមានថាលេខ 55 តើតែ MAC address មួយនឹងមកស្នើសុំទើបឲ្យ បើក្រៅពី MAC address មួយនឹងទេ មកស្នើសុំ IP គឺវាឲ្យ DHCP នឹងវាឲ្យ IP ខុសពីលេខ 55 ទៅឲ្យ client ទាំងអស់ បាទអាហ្នឹងគឺជាលក្ខណៈ automatic list បាទ automatic list មួយទៀត dynamic list DHCP server មានលក្ខណៈ ផ្ដល់ IP ទៅឲ្យ មួយទៀតគឺ IP មួយប្រភេទទៀតគឺ dynamic list dynamic list គឺអ្វីដែលយើងបានធ្វើរាល់ថ្ងៃដែលយើងបានឃើញរាល់ថ្ងៃហ្នឹងថា អូនៅពេលដែលយើងចូលទៅកន្លែង network ណាមួយសុំ password wifi គេហើយយើង wifi password នឹងចូលយើងបាន IP យើងប្រើប្រាស់ network បានយើងប្រើ internet បានអញ្ចឹងថ្ងៃហ្នឹងយើងមកយើងអត់ដឹងយើងអត់ចាប់អារម្មណ៍ថាយើងបាន IP លេខប៉ុន្មានទេអញ្ចឹង server router ឬក៏ server DHCP server ហ្នឹងវាក៏អត់ call ដែរថា client មួយហ្នឹងត្រូវការ IP fix ឬក៏មិន fix
chung vi ot khwal ai chung vi phdal chi lakana randomly ba vi phdal chi lakana randomly ba nei tha vi phdal chi lakana period of time na muay ba period of time na muay kư sma nang list time ambaing mai nang ba list time da jeung nyai ambaing mai nang tha phdal ip ta oi computer muay nang mien riyak pe man 30 niti ba 30 niti khroy mau vi phot mau nga cana vi phot mau vi trâu sna som lang veng ba a nang jeung nyai na slide botop tiet a nang jeung nyai na slide botop tiet ba okay botop ma tiet sum to nyom je ni ma tham tiet tiet person ba jeung set option ជា dynamic list មានន័យថាផ្ដល់យើងផ្ដល់ IP ទៅឲ្យ client ជាលក្ខណៈ randomly ហើយ randomly ហ្នឹងគឺមានរយៈពេលកំណត់ណាមួយមិនមែន permanently រហូតនោះទេ client មកអត់ខ្វល់ទេ IP មួយណាតនេឲ្យមួយហ្នឹងមួយណាតនេឲ្យមួយហ្នឹងពីព្រោះ client ក៏អត់ត្រូវការ IP fix ដែរបាទក៏អត់ត្រូវការ IP fix ដែរបន្តមកទៀត DHCP address discovery process វាមានទាំងអស់វាមាន4 process បាទទី1 discovery ទី2 offer ទី3 request ទី4 acknowledgement តើ request មានន័យថាម៉េច offer មានន័យថាម៉េចបាទ discovery មានន័យថាម៉េច acknowledgement មានន័យថាម៉េចមានន័យថានៅពេលដែល process នៃ DHCP server កើតឡើងគឺតែងតែមាន state ចំនួន4ជានិច្ចបាទ state ចំនួន4ជានិច្ចទី1គឺ discovery ទី2គឺ offer ទី3 request ទី4 acknowledgement បាទនៅពេលដែលមាន discovery គឺមានន័យថានៅពេលដែល client បើក computer មក client បើក computer មក client នោះនឹងសួរទៅកាន់ network ថាតើអ្នកណាមាន DHCP server ដែរឬទេខ្ញុំត្រូវការ IP អ្នកណាផ្ដល់ IP ឲ្យខ្ញុំបានដែរអត់បាទវា discovery network មើលថាអូច្បាស់ជាមាន DHCP server ណាមួយដែលអាចផ្ដល់ IP មកឲ្យខ្ញុំបានណាបាទបន្ទាប់មកទៀតគឺ DHCP server នឹង offer នៅ request របស់ clientបន្ទាប់មក client បន្ទាប់ពីបាន request បន្ទាប់ពីបាន IP ពី server ហើយ client នោះផ្ដល់ acknowledgement មកឲ្យ server វិញថាអូខ្ញុំបាន IP ហើយបាទខ្ញុំបាន IP ហើយបាទនេះគឺជា statement ទាំង4នេះដែល DHCP server និង DHCP client វា communicate ជាមួយគ្នាបាទ communicate ជាមួយគ្នាអញ្ចឹងទី1វា discover ថា DHCP អើយ server ខ្ញុំត្រូវការ IP នេះថាអឹកចាំខ្ញុំឲ្យហើយចាំខ្ញុំឲ្យបាទចាំខ្ញុំឲ្យអញ្ចឹង DHCP request ថាខ្ញុំសុំ IP មួយលេខម៉ានក៏បានដែរដល់ពេលហើយនេះអូ acknowledgement ទៅវិញខ្ញុំនឹងឲ្យ IP នឹងទៅវិញ client ក៏ផ្ដល់ acknowledgement ទៅវិញថាខ្ញុំបាន IP នឹងឲ្យបាទអញ្ចឹង4 statement ហ្នឹងឬក៏4 process ហ្នឹងគឺជា communicate រវាង client និង server អញ្ចឹង client server ហ្នឹងទៅត្រូវបានឆ្លើយទាំង4 process សម្រាប់គ្រប់ client ទាំងអស់ client 1បើកមកសុំ IP 4 process ហ្នឹង client 1បើកមកទៀត4 process ហ្នឹងទៀត client មកទៀតបើកមក4 process ហ្នឹងទៀតបាទអញ្ចឹងឆ្លើយតបទៅកាន់ client វិញនៅចំនួន4 process ហ្នឹងបាទពីរូបពីរនេះដូចគ្នាបាទរូបពីរនេះដូចគ្នានេះគ្រាន់តែនេះជា flow chart បាទចូលមកដល់ renewal process វិញនេះដូចខ្ញុំនិយាយខាងដើមមិញអញ្ចឹងថាតើ renewal process ហ្នឹងវាមានន័យថាម៉េចបាទ renewal process ហ្នឹងនៅពេលដែល IP ត្រូវបានផ្ដល់ឲ្យ client ហើយ client ហ្នឹង client ហ្នឹងប្រើប្រាស់បានរយៈពេលរហូតដល់ការរយៈពេលកំណត់របស់ DHCP server ដែលជា list time ឥឡូវខ្ញុំឧទាហរណ៍ថា list time យើង30នាទីអញ្ចឹងកណា list time 30នាទីបាទ list time 30នាទីមកដល់ហើយ
អញ្ចឹងត្រូវការស្នើសុំ IP ឡើងវិញគឺខ្ញុំចង់បន្តប្រើប្រាស់ network នឹងទៀតអញ្ចឹងខ្ញុំត្រូវដាក់ state មួយពី client request ទៅកាន់ server នៅ renewal process ថាខ្ញុំសូមបន្តប្រើ IP ទៀតខ្ញុំសូមបន្តប្រើ IP ទៀតខ្ញុំអាចឧទាហរណ៍ដូចជាយើងជួលផ្ទះគេជួលបន្ទប់គេអញ្ចឹងបើសិនជាយើងចង់នៅបន្តទៀតយើងបង់លុយថ្លៃជួលគេសម្រាប់ខែក្រោយទៀតទៅអញ្ចឹងគេឲ្យយើងនៅបន្តទៀតហើយយើងបង់ទៀតទៅគេឲ្យនៅទៀតហើយយើងបង់សម្រាប់ខែក្រោយទៀតទៅគេឲ្យនៅទៀតហើយអញ្ចឹងតែកាលណាដល់ថ្ងៃយើងត្រូវបង់ដូចគ្នាបាទអញ្ចឹង renewal process មានន័យថាឲ្យតែដល់ period of time នៃ list របស់ server ដែលបានប្រល IP មកឲ្យយើងយើងត្រូវសុំម្ដងទៀតអានឹងនិយាយភាសាខ្មែរថាយើងត្រូវសុំម្ដងទៀតសុំ IP ម្ដងទៀតអានឹងគេហៅថា renew process បាទ renew ខ្ញុំជឿថាអ្នកខ្លះគាត់ធ្លាប់ប្រើ IP config.clear/renew នឹងហើយដែលយើងស្នើសុំ IP ម្ដងទៀតនោះបាទគឺ renew នឹងឯងតែអានោះយើងវាយដោយខ្លួនឯងយើងវាយ renew ដោយខ្លួនឯងតែអា renewal processរបស់ DHCP ហ្នឹងគឺវាអូតូម៉ាទិកតែគណៈដល់ពេលវេលាវាធ្វើខ្លួនវាយើងអត់ដឹងខ្លួនទេថាយើងជា user ហ្នឹងអត់ដឹងថានៅក្នុង background នៃ DHCP client របស់យើងហ្នឹងវាសុំ IP ឡើងវិញទេយើងមើលអត់ឃើញទេតាមពិតវាសុំម្ដងទៀតបាទរយៈពេលជា millisecond វាយើងមើលអត់ដឹងថាវាដាច់មួយផ្លែតអីអត់ទេយើងមើលអត់ដឹងព្រោះវារយៈពេលវាតិចពេកគេបន្តមកទៀតណាបន្តមកទៀតគឺនេះខ្ញុំនិយាយពី step amendment ហ្នឹងឯងបាទបន្តមកទៀត release បាទ release មានន័យថាកាលណាដល់ពេលឧទាហរណ៍ឡើងវិញថា server ផ្ដល់ period of time ទៅឲ្យ client ចំនួន30នាទីនៅពេលដែល30នាទីមកដល់បាទនៅពេលដែល30នាទីមកដល់ computer ហ្នឹងត្រូវបានចាក់ចេញមុន30នាទីនៅទៀតថាកុំព្យូទ័រមកប្រើតែ20នាទីគាត់ shut down គាត់ទៅបាត់អញ្ចឹង10នាទីបន្តទៅទៀតហ្នឹង IP ត្រូវបាន keep busy ដដែលប៉ុន្តែស្រាប់អត់រហូតមកដល់គ្រប់30នាទី DHCP server check មើលថាតើ IP មួយហ្នឹងត្រូវ client ចង់បានទៀតទេបើ client ចង់បានទៀត client នឹងធ្វើការ renewal process ហើយនឹងធ្វើ renewal process ហើយតែបែរជាស្ងាត់ឈឹងបើសិនជាស្ងាត់ឈឹងអញ្ចឹងណា DHCP ហ្នឹងថាអី client មួយហ្នឹងទឹកបាត់ហើយតាឈប់ប្រើហើយតាអញ្ចឹង IP ហ្នឹងខ្ញុំយកមកវិញអាហ្នឹងគឺ release ហើយវា automatic release តែម្ដងថាខ្ញុំយកមកវិញDHCP server យក IP នឹងមកទុកក្នុង router ទុកក្នុង server ដើម្បីផ្ដល់ទៅឲ្យគេផ្សេងមួយទៀតបាទអានឹងគឺ renewal process និង release process ធម្មតាយើងវាយ IP config/release/renew អានឹងគឺយើងធ្វើដោយខ្លួនឯងនៅពេលដែលយើង release ទៅ server វាទទួល IP ពី client មកវិញបាទទទួលមកវិញនៅពេលយើងវាយ renew យើងសុំ IP ពី server វិញ server ផ្ដល់ IP ទៅឲ្យ client វិញបាទអញ្ចឹងនេះគឺជា process រវាង DHCP server និង DHCP client ពាក់ព័ន្ធជាមួយនឹង security បាទវាអត់មាន security អីទាមទារ password អីទេឲ្យតែភ្ជាប់ជាមួយនឹង network នឹងបានគឺប្រើប្រាស់ DHCP server នឹងបានហើយបាទវាអត់មាន security បែបហ្នឹងចុះធ្វើម៉េចដើម្បីផ្ដល់ security ឲ្យ DHCP server យើងបាន DHCP network យើងបានខ្ញុំជឿថាអ្នកទាំងអស់នេះនៅចាំអំពី process មួយគឺ MAC address filter បាទយើង block តាម MAC address យើងផ្ដល់ IP ទៅតាម MAC address អាហ្នឹងយើងមាន security បានតែបើសិនបើ default របស់វាអត់មាន security ទេឲ្យតែមកចូលមកដល់ក្នុង network នឹងបានហើយប្រើប្រាស់ DHCP network បានហើយប្រើប្រាស់ DHCP service បានហើយបាទដូចសារវាអត់មាន security បែបហ្នឹងបាទមេរៀនយើងចប់ត្រឹមតែប៉ុណ្្នឹងហើយបើសិនបើ
miền sầm nú ấy dương ai chọt xua nên tôi mình tâm bán hay dương ai không nét thằng này ai comment xua được hàng cào bàn và ai xua được hàng cào bàn và chứng sầm rập mê riêng tì pram và mê riêng tì pram nhà đài đáp bằng bánh máy ní và phần bảo miền sầm nú mà đang tiết sầm comment được hàng cào và chứng sầm ở quần